Toh pramui praka nai sora khnong songsara wat kamnot pum ba ba pakam ruin chran pum mien la hai la lai no ru de re chan thlop ban kat hai tae pum rieng lai ku oi anicca chun na sep soi sora me rai mien toh mien phai pramui praka ti 1 vinneh trop khnong krusa ti 2 hư ha bongko chumlu ទី 3 នាំកើតរោគគាក្នុងខ្លួនប្រការទី 4 នាំឲ្យខូចឈ្មោះទី 5 បង្ហាញគេខ្មាស់ទាំងអស់ 6 គឺគ្រោះបាត់បង់បញ្ញាទោះ 6 យ៉ាងនេះព្រោះស្រវឹងខូចខាតខុសខឹងខ្មាស់ក្មេងសាលាស្មារតីចុកខ្សោយលែងយកជាការក្មេងឲ្យងារថាអ្នកស្រវាស្រឹង ចិត្តជាប្រធានលោកធម៌ទាំងឡាយចិត្តជាប្រធានប្រសើរពុំមានអ្វីធំលើសចិត្តដឹងសុខដឹងទុក្ខមុខគួរអាណិតសម្រេចដោយចិត្តជាអ្នកចាត់ចែងបុគ្គលមានចិត្តជ្រះថ្លាល្អហើយពុំប្រព្រឹត្តឡើយការនាំចំបាញ់ទោះនិយាយស្ដីប្រពៃក្រៃលែងគោរពកោតក្រែងធ្វើតែកុសលព្រោះចិត្តជ្រះថ្លាបរិសុទ្ធនោះឯង ក្តីសុខរមែងតាមជាប់បុគ្គលដូចជាស្រមោលអន្តុលវលវលតាមប្រាណបុគ្គលយ៉ាងដូចនោះឯងយោនរោរីជុនឯណាមានចិត្តជ្រះថ្លាប្រាថ្នាចាត់ចែងធ្វើបុណ្យឲ្យទានអត់មានចំបែងក្តីសុខរមែងតតែជុននោះ Có họ áng ở vậy Chờ đại bục hồi ẩn đại tam tắc Vân vốn là nghịch bất khăn ông tắc có khó Bảo xa chiếc mà nụ nị dây có họ Mìa dìa khăn nệ khăn nọ mục thư viên áo vật chây Nị dây lâu lì tùm lọp ạc rõ Nị dây có họ khôi ọ xích đầy Nị dây khao cuộc cổ rút xâm đầy Áp áo nó rẽ xâm mây xâm đầy rộng căng Xích đầy chìa dìm nâng chất âm nót ជាគ្រូបង្ហាត់ឲ្យយើងចំណាំបើមិនសាងល្អជាប់ជាប្រចាំរស់រោបរយឆ្នាំក៏អត់មានន័យគ្រាន់តែពាក្យពិតរក្សាពុំបានតើឲ្យសណ្ដានសង្ឃឹមលើអ្វីឬអាងចាស់ស្លាប់ចាប់កំណើតថ្មីចុះស្លាប់ក្មេងវ័យនោះអាងអ្វីដែរ Cùng rốt tổ kỳ Xếp cúc nâng là bài vì nhẹ tay chăm Bảo bật cho ra càng cúc chăm tự tù Bảo bật mình xong À rằng mình xử Sật tệ bài bụ đu bụng sổ vần Cua sang cổ xo đồng con chất cài Rụt đôi sắp bài rung sai cùng hơn Công ôi sẽ đại cỏ đôi tha mình đằng Bạp thương ngôn dặn nâng cua đằng cua viên Luôn tì bằng luôn tam cấp bốn đồng ra ព្រះធម៌ចែងថាជីវិតមិនទៀងកុំអាងនៅក្មេងវងវែងនឹងរៀនបញ្ឆិតបញ្ឈៀងទៀងរោគទោគីកុំហុសខ្លួនឯងជាក់ស្ដែងឥតស្ដីទោះអ្នកដតីរំពេចធំធ្វេដំរីមួយស្លាប់បាននឹងចង្អេរចិត្តដែររឺទេគួរពិចារណាកុំហុសតែមានចំពោះអ្នកធ្វើអ្នកអង្គុយមើលកុំចេះតែថាគួរមានមេត្រីដោយក្តីមេត្តា ទៅតាធោអាដែលព្រះទូលមាននៅតែមិនរៀងរឿងពីព្រេងព្រឹត្តបណ្ឌិតខ្លាខ្លែងក្តីសោកសង្រេងតែងជួបប្រទះសពសត្វក្នុងលោកកសនិវិស ជួបតែវិនិច្ឆ័យប្រទះតែព្រួយមិនលឹងហើយមិនព្រមចុះញោមណានាកិលេសតណ្ហាឆ្ងាញ់ផ្អែមរលួយកុសលមិនសាងបន់ឲ្យព្រះជួយឥតកិត្តភ័យព្រួយថ្ងៃមួយមរណា
ពេលឈឺម្ដងម្ដងភ័យអើយសែនភ័យជរារាល់ថ្ងៃឥតកិត្តអនិច្ចាប្រាថ្នាតែឆ្ងាញ់បំពេញតណ្ហាធម៌ឥតមេត្តាប្រាថ្នាខ្ពង់ខ្ពស់វត្តឥតរៀនសូត្របាត់បង់ធម៌អាកុលាបឥតការបាត់បង់សម្រស់ប្រព្រឹត្តទុច្ចរិតបាត់បង់កតញ្ញូកម្មធម៌សពបរោះពិតរស់មានន័យរតេះឥតកង់បាត់បង់ខ្លឹមសារទុក្ខឥតច្រវាបាត់បង់សេរី ពពិចិត្តឥតខ្មាស់បាត់បង់វិន័យសិលឥតខន្តីបំបត្តិគុណធម៌ព្រះធម៌ជាស្ពានលើភពផែនដីមានព្រៃមានភ្នំទន្លេតូចធំប្រជុំឃុំស្រុកមនុស្សមានផ្ទះនៅសត្វមានសម្បុក ស្វែងរកក្តីសុខគ្រប់គ្រប់អត្មាបានកើតជាមនុស្សកុំភ្លេចសិលទានព្រះធម៌ជាស្ពានឈានឆ្លងអន្តរការបើលោកភក្រៈខ្វះលុះមរណៈបើគ្មានមេត្តាក្តៅផ្សាលោកស្័យបើកើតជាសត្វមានអ្វីធ្វើទៀតរងទុក្ខស្រេកឃ្លានទាំងយប់ទាំងថ្ងៃបានកើតជាមនុស្សជាលៀមធំក្រៃ ត្រូវជួបនិស័យនិងព្រះសាសនាបកខ្វះសទ្ធាកំព្រាមេត្តាបកខ្វះបញ្ញាកំព្រាមេផលសង្ខារមន្ទីរលំហអាកាសស្រឡះបវោជាទីត្រាច់ចរនៃសត្វបក្សីរុក្ខជាតិព្រៃភ្នំមនោរមប្របីជាទីត្រាច់នៃមរគីមរគីទន្លេជលសាមហាសាគរជាទីត្រាច់ចរមច្ឆានានីសង្ខាតតែងក្មេងចាស់ជរាជាទីលីលានៃការមន្ទីរ កាយមួយខាន់5ចូលចាំប្រុងស្ដាប់ដកខាន់មួយស្លាប់នៅតែរូបរាងគុលឈើធ្វើអស់នោះគ្រាន់បើជាគូគើមគូវៀងគូរៀងរកធោកុំអាងមានទ្រពជាប់ដោយយុសៈសេចក្តីមរណៈឥតយល់ខ្មៅសអ្នកសាងកុសលទើបជួបផលល្អអ្នកសេពគប់ធោមិនសូវតក់ស្លុត ខឹងខោខូចខាតអ្វីអ្វីចេះតែកន្លងផុតទៅរឿងរ៉ាវអាស្រូវកើតជាបន្តត្រកូលធ្លាប់មានអាចខ្លាយជាក្រអ្នកខូចអ្នកល្អស្លាប់ទាល់តែអស់អ្នកធ្លាប់ស្រឡាញ់ស្លាប់ឥតរើសមុខទៀងម្ដាយឪពុកស្លាប់សែនស្រណោះជីវិតសូនទៅនៅសល់តែឈ្មោះដូច្នេះអ្នករស់ត្រូវមេត្តាគ្នា ចិត្តអើយចិត្តចូលចងចាំចុះខឹងខូចខឹងខោះខាត់គ្រប់វេលាពេលខឹងម្ដងម្ដងស្ទើរឈឺស្ទើរជីខឹងនាំក្រមគ្រាដុតតែចិត្តឯងជួនជំនះមានសិលមានចិត្តល្អថ្លាជួនជំនះបញ្ញាចេះគិតកោតក្រែងបើខឹងម្ដងម្ដងឈឺតែខ្លួនឯងខឹងនាំចំបាញ់គូពិចារណា សល់តែថ្ងៃចាស់មិនទាន់បានធ្វើអ្វីល្អផងមកភ័យឆ្នាំកន្លងផុតស្រឡះវ័យក្មេងអស់ទៅយ៉ាងរហ័សសល់តែថ្ងៃចាស់ថ្ងៃជរាបណ្ដាថ្ងៃចាស់ជរាខ្លួនថ្ងៃមួយចំនួនមានរោគីនិងមានថ្ងៃមួយគ្រប់គ្រប់គ្នាគឺពេលវេលាត្រូវមរណាម្យ៉ាងទៀតដែលគួរឲ្យស្លុតណាស់គឺស្លាប់មុនចាស់មុនយាយតា ដូច្នេះគួរតែខំសិក្សាអប់រំចិន្តាទៅតាមផ្លូវធម៌
កុំភ្លេចបរិលោកការស្លាប់ជាច្បាប់នៃជីវិតតែលោកភៈចិត្តនាំសោការភ្លេចគិតការស្លាប់ជាធម្មតាជន់គ្រប់រូបបាស្លាប់គ្រប់គ្នាទោះស្ដេចសិទ្ធិមន្ត្រីរាជកុំមានមាននេះអាងទ្រពជាភ្លេចសេចក្តីស្លាប់ភ្លេចចរិយមច្ចុទានទាទៅភ័យស្លន់រឿងជុះរឿងស័កមាសប្រក្តីពេលរស់មាននៃនាំបំភន់មើលងាយគេឯងអាងខ្លួនក្រន់គិតតែបច្ចុប្បន្នភ្លេចបរលោកឬថាខ្លួនរស់រហូតទៅឥតមានអាស្រូវឥតសោយសោកប្រយ័ត្នខណ្ឌ5បន្លំបោះរាល់រឿងស្មោកគ្រោកត្រូវកំចាត់ភ្លៀងធ្លាក់ទឹកកាត់ក្អាត់ស្រែកយំអាសូរខ្លួនខ្ញុំកើតជាក្អាត់ពុំបានធ្វើមុនត្បិតជាសត្វតែមិនបំបត្តិលួចប្លន់ទេរស់មានជីវិតទោះមនុស្សសត្វរកស៊ីខ្វែងខ្វាត់ឥតទំនេរមិនត្រូវឆោបោកលួចប្លន់គេគួរតែរិះរេរកផ្លូវត្រូវមានក្រគ្រាន់តែកំដរចិត្តពេលអស់ជីវិតចិត្តប្រះទៅរឿងមានឬក្រឥតនាំផ្លូវអ្នកដែលនាំទៅគឺផលកម្ម